អ្នកសំខាន់តែចាំក៏ប៉ុន្តែអ្វីដែលខ្ញុំត្រូវអរគុណ
ត់មកព្រះស្វាមីដើម្បីឲ្យត្រង់ធ្វើដំណើរទៅកំសាន្តទីប្រៃជាមួយនឹងខ្ញុំផងដែរសក្តីសោះអស់រឿងអ្វីដែលខ្ញុំគួរតែត្រេកអរខ្ញុំក៏បានមានអគ្គមហាសីព្រះស្វាមីមហាសីអស់ខ្ញុំម្ចាស់សូមថ្វាយបង្គំម្ចាស់បងល្អហើយណាអូនណាព្រះបងម្ចាស់អស់ព្រះបងម្ចាស់បងមើលទៅប្រកបរបស់អូនកាន់តែធំទៅធំទៅទៅហើយណាមួយគ្រប់ខែទៅហើយរងចាំតាំងនឹងថ្ងៃប្រសូតរួចចូលបុតរបស់យើងមានធ្វើទុកអ្វីដែរទេអូនណាព្រះបងម្ចាស់ជារឿងធម្មតាទេមនុស្សស្រីតែមានព្រះគុណនោះម្ចាស់បងគឺមានការធន់ថប់បន្តិចបន្តួចក៏ប៉ុន្តែគម្រប់ខែដែលត្រូវប្រសូតហើយរងចាំតែថ្ងៃណែកំណត់តែប៉ុណ្ណោះម្ចាស់បងអើយ៉ាងម៉េចដែរអូនព្រះអង្គទ្រង់មានបានដំណឹងពីរាជបត្រារបស់យើងឬទេព្រះបងម្ចាស់បានសេចក្តីថាពេលនេះអូនកំពុងតែប្រួយបារម្ភអំពីរាជបុត្រារបស់យើងតែមែនទេអូនព្រះបងម្ចាស់បងមិនអីទេអូនតបិតតបុត្ររបស់យើងគេបានឃ្លាតឆ្ងាយកាយអំពីយើងក៏ពិតមែនក៏ប៉ុន្តែបងជឿជាក់ថាបុត្ររបស់យើងគេពិតជាប្រឹងប្រែងនិងខិតខំប្រឹងប្រែងហាត់រៀននៅតម្រេះវិជ្ជា
នឹងប្រញាប់វល់ចូលក្នុងទឹកដីបរិនគរវិញជាក់ជាមិនខានទេណាអូនណាព្រះស្វាមីម្ចាស់បងសង្ឃឹមថាបុត្ររបស់យើងប្រកាសជាបាននៅសេចក្តីសុខមែនទេព្រះអង្គមិនខុសនោះទេពីព្រោះថាបុត្ររបស់យើងគឺជាបុត្រដែលមានបុណ្យបារមីខ្ពង់ខ្ពស់ណាស់ដូច្នេះហើយប្រកាសជាមានព្រះអង្គតែទ្រង់រស់នៅឋានទេវលោកតាមគ្រប់គ្រងនឹងថែរក្សាជាក់ជាមិនខានទេណាអូនណាខ្ញុំម្ចាស់សង្ឃឹមហើយនឹងទុកចិត្តលើប្រតិយរបស់ម្ចាស់បងមកតឹបអំពីមេដាននិងបៃតាប្រកាសជាជួយប្រោះព្រំនៅអាយុជីវិតបុត្ររបស់យើងឲ្យបានជួបនឹងក្តីសុខគ្រប់ទីកន្លែងតែម្ដងណាព្រះស្វាមីក៏ប៉ុន្តែព្រះអង្គខ្ញុំម្ចាស់មានប្រកបកំរំខែដែលត្រូវប្រសូតហើយក៏ប៉ុន្តែថ្ងៃនេះអូនពិតជាមានការថន់ថប់នៅក្នុងប្រតិយណាស់ម្ចាស់បងម្ចាស់អូនថន់ថប់តែមែនទេគឺបែបនេះណាណែខ្ញុំម្ចាស់ចង់បបួលម្ចាស់បងទៅកសាន្តទីប្រៃបានមួយថ្ងៃព្រះស្វាមីត្រង់អនុញ្ញាតទេព្រះបងម្ចាស់ម្ចាស់អងព្រះបងបើសិនជាចង់ដើរកសាន្តខ្វះអ្វីសួននៅក្នុងបរមរាជវាំងមិនចាំបាច់ទៅប្រៃនាំតាវែងឆ្ងាយនៅហត់អស់ប្រកាយនោះទេណាម្ចាស់បងក្នុងបរមរាជវាំងអូនសម្លឹងមើលឃើញជារៀងរាល់ថ្ងៃមួយយ៉ាងនោះអូនចង់ទៅកំសាន្តនៅទីប្រៃព្រោះថាខ្យល់អាកាសបរិសុទ្ធនៅទីនោះគឺស្រស់ស្អាតមួយយ៉ាងណាព្រះអង្គដឹងទេធម្មជាតិនៅទីនោះស្រស់ស្អាតណាស់ព្រះបងម្ចាស់គេថាសម្រាប់បុផាការប្រៃពិតជារីកស្រស់ត្រកាលមួយយ៉ាងនោះអារម្មណ៍របស់អូនពិតជាធន់ថប់ប្រហែលជាបុត្ររបស់យើងជាបុត្រីហើយមើលទៅបងសុំណាអូនណាមានរឿងអ្វីទៀតហើយព្រះអង្គបងដឹងថានៅតាមដងទីប្រៃប្រកាសជាមានរូបជាតិដ៏ស្រស់ស្អាតត្រូវហើយមានការលាចម្រុះពណ៌ដ៏ល្អត្រូវហើយម្ចាស់បងក៏ប៉ុន្តែរឿងដែលបងព្រួយបារម្ភអូនដឹងទេរឿងអ្វីទៅអូនកំពុងតែមានប្រគល់ប្រពន្ធម្ចាស់រងចាំតែនឹងថ្ងៃប្រសូតតែប៉ុណ្ណោះមែនហើយម្ចាស់បងបើសិនជាធ្វើដំណើរទៅកងខ្លាចតែម្ចាស់អូនមិនស្រួលប្រកាយនោះទេណាអត់ទេបុត្ររបស់យើងប្រកាសជាមកប្រសូតនៅក្នុងអរំរេចជាយ៉ាងជាក់ជាពំខានមិនដែលចុះចិត្តណាព្រះអង្គណាព្រះស្វាមីគឺជាព្រះស្វាមីដ៏ល្អរបស់អូនអញ្ចឹងហើយនោះមិនថាខ្ញុំម្ចាស់ចង់បានអ្វីទេព្រះអង្គតែងតែបំពេញនូវបំណងរបស់អូនជានិច្ចមិនអញ្ចឹងណាហើយណាហើយទៅចុះអនុញ្ញាតឲ្យមែនទេបងអនុញ្ញាតទៅចុះខ្ញុំម្ចាស់អរប្រគុណណាស្រឡាញ់ព្រះអង្គស្មើនឹងជីវិតរបស់ខ្ញុំម្ចាស់តែម្ដងណាសំដីផ្អែមណាណែមានពាក្យសំដីផ្អែមយ៉ាងនេះជារៀងរាល់ថ្ងៃដីឯណាដែលដាច់ចិត្តថាមិនអោយប្រពន្ធទៅនោះណាស់ហើយតែចង់ណាអូនណាបងបងម្ចាស់រួចចូលម្ចាស់អូនចង់ធ្វើដំណើរទៅពេលណាដែរគឺពេលនេះតែម្ដងណាព្រះអង្គពេលនេះតែម្ដងព្រះបងម្ចាស់គឺពេលនេះតែម្ដងព្រះស្វាមីចាត់ចែងពួកភិលៀងសេនាដើម្បីធ្វើដំណើរទៅជាមួយនឹងយើងតែម្ដងតែណាប្រកបណាស់ណែពួកភិលៀងទាំងអស់គ្នាពួកនាងឆាប់ចូលទៅក្នុងរាជដំណាក់ដើម្បីរៀបចំនៅព្រះកយ៉ានឹងសំលៀកបំពាក់ណែគ្រឿងអលង្ការមួយចំនួនដើម្បីទុកគ្រាន់ឲ្យម្ចាស់ស្ត្រីឯងដើម្បីផ្លាស់ប្ដូរផងណាអលង្ការចាស់ព្រះអង្គនៅក្នុងពេលនេះយើងគួរតែធ្វើដំណើរទៅព្រោះថាពួកអាមាត់និងសេនាបានរៀបចំរួចរាល់ជាស្រេចហើយមិនអញ្ចឹងបានធ្វើដំណើរមកប្រាប់គេរួចទៅហើយព្រះបងម្ចាស់ណាឲ្យតែចង់បានអញ្ចឹងបានអញ្ចឹងស្ដាច់យ៉ាងណាព្រះអង្គមួយមួយណាអូនណាមួយមួយណាអូនអូធ្វើដំណើរលឿនម្ល៉េះ
បងព្រះអង្គសម្ដេចនៅតាមដងផ្លូវនេះរុក្ខជាតិពិតជាស្រស់ស្អាតណាស់ហ្នឹងតាមមួយមួយណាអូនព្រះស្វាមីព្រះអង្គឃើញទេរុក្ខជាតិនៅតាមដងផ្លូវពិតជាស្រស់ស្អាតណាស់មកយ៉ាងនោះសម្រាប់បុផាផ្កាព្រៃក៏កំពុងតរិចស្រស់ត្រកាលគួរជាទីមនោរម្យណាស់ម្ចាស់បងមិនខុសនោះទេអូនតាមការពិតទៅគួរឲ្យស្ដាយណាស់ដែលព្រះបិតានិងព្រះមេដាទ្រង់បានចូលទីបង្គំបើមិនដូច្នោះនោះទេណាបងនឹងបបួលព្រះមេដាព្រះបិតាដើម្បីឲ្យទ្រង់បានតុងព្រះបព្រះស្វាមីម្ចាស់អូនតូនមកចុះមានអ្វីខ្លះទៅម្ចាស់បងនៅក្នុងដងព្រៃប្រឹក្សាដោះជុំចិត្តពិតជាល្អណាស់មានផ្លែមានផ្ការីស្រស់បំរុងណាស់អូនណាព្រះបងម្ចាស់ព្រះស្វាមីអូនណាខ្ញុំម្ចាស់ឃើញហើយព្រៃប្រឹក្សាព្រះបងឃើញហើយម្ចាស់បងនេះពេលប្រឹកប្រឡឹងខ្យល់បក់បោករំភើយរំភើយមកឲ្យត្រជាក់ដល់ប្រកាយារបស់អូនមានអើយការីឆ្លងបងប្រុសឃើញទេឃើញទេពលិងទាំងអស់គ្នារកកជាតិនៅទីនេះមិនជាស្រស់ស្អាតណាខ្ញុំមិនចាំឃើញហើយព្រះស្វាមីអូនអូនមានបតីសុបាយរីករាយព្រះបងម្ចាស់អូនណាបងប្អូនម្ចាស់
ូត្រសងបណ្ដឹងគ្នាតែម្ដងណាអូនណាព្រៀបដូចប្រុសណាបងហើយនឹងរូបស្រីព្រះស្វាមីខ្ញុំម្ចាស់ពិតជាអរប្រគុណម្ចាស់បងណាដែលម្ចាស់បងមកកំសាន្តទីនេះជាមួយនឹងខ្ញុំម្ចាស់ព្រះស្វាមីយ៉ាយ៉ាងម៉េចតើអូនចែកណាបានជាមកដល់ទីនេះទៅហើយខ្ញុំម្ចាស់គិតថាណែគាត់តែធ្វើដំណើរបន្តទៅខាងមុខទៀតប្រកាសជាមានអ្វីដែលផ្លែកចម្លែកជាងនេះហើយអូប្រកាសណាម្ចាស់អងបងផ្លេចប្រាប់ព្រៃនៅខាងមុខមានទឹកជ្រោះធ្លាក់ដ៏ស្អាតទៀតផងណាពិតមែនណែព្រះអង្គមិនខុសនោះទេអូទៅទីកន្លែងនោះដើម្បីអោយអូនបានលុបលាងនៅប្រកាយព្រះប៉ាម្ចាស់ឆ្លាស់មុខឆ្លាស់មាត់ណាអូនព្រះប៉ាម្ចាស់បាញ់ចឹងនោះស្ដេចជាងណាពួកភ្លៀងធ្វើដំណើរមួយមួយណាអូនណាម្ចាស់អូនមួយមួយអូហព្រះស្វាមីទីកន្លែងនេះមែនទេម្ចាស់បងមិនខុសនោះទេអូនយើងធ្វើដំណើរគ្រាន់តែទៅតាមផ្លូវនេះបន្តិចទៀតប្រកាសជាដល់មកតាមទេណាចេកាប៉ាត់ណាព្រះស្វាមីតតចាវាស្មៅព្រៀបបៃដោជាកំរាលព្រំអានីជាងភ្នំជាប់ទួនគ្នាស្ដាប់សត្វវិយមជុំគូវាហាប្រដាញ់គ្នាសានសបាយណាម្ចាស់បងឃើញទេរីឯបផាវិញនោះធ្លាក់ជារំយោរំយោតែម្ដងប្រពន្ធម្ចាស់ស្អាតមែនកាអ្វីនឹងចម្លែកម្ចាស់បងអាក៏ប៉ុន្តែមកដល់ទីនេះហាក់បីដូចជាស្ងាត់ជាងុំណាស់បើសិនជាគ្មាននោះពួកសេនារបស់យើងហើយនឹងអាមាត្យរបស់យើងទាំងពីរអ្នកនោះប្រកាសជាមិនសប្បាយទេបងដូចជាឆ្ងល់ណាជាពិសេសណាបង89នោះអីយាចុះធ្វើដំណើរមកពីណាអាចបានជាយឺតអីខ្លាំងម្លេះទូលបង្គំយ៉ាងម៉េចហ៎ទូលបង្គំក្រាបថ្វាយបង្គំព្រះអម្ចាស់និងម្ចាស់ស្ត្រីក្រាបទូលល្អហើយព្រះរាជាទានទោសដែលទូលបង្គំមកយឺតមិនអីទេគ្មានអ្នកណាយកទោសភ័យអំពីបងឡាយណាអូព្រះគុណបើសិនជាគ្មានបងធ្វើដំណើរមកជាមួយនឹងខ្ញុំនោះប្រហែលជាទីកន្លែងនេះគ្មានអ្នកការពារនឹងយាមល្បាតនៅទីនេះឡើយមិនអញ្ចឹងកាលណាឡើយសេះល្អណាស់អញ្ចឹងត្រង់តាំងពីហៅទូលបង្គំមកមានបរិជ្ជកិច្ចអ្វីតទៅទៀតដែរឬអត់ការបិទនោះដូចជាស្ងាត់ណាស់បងស្ងាត់បើសិនជាគ្មានបងមកជាមួយមកយ៉ាងនោះមកដល់ណាគឺកយគុណតែធម្មជាតិគឺអត់មានលបាញ់លបាំអ្វីឡើយអញ្ចឹងដូចជាស្ងាត់ជាងុំដល់ហើយកាលណាឡើយសេះមកដល់ទីប្រេងអញ្ចឹងលេងពួនទៅល្អទេលេងពួនជាមួយនឹងពួកភ្លៀងនោះអានឡៃសេបើចឹងពួកនាងម្ចាស់និងព្រះអង្គម្ចាស់ជាងមកដល់ក្នុងដងព្រឹកព្រៃនេះពួកនាងនាងមានជាលបែងលបាំអ្វីដែលចង់លេងឲ្យយើងកំសាន្តដែរទេអូមានទេបើចឹងនាំគ្នាទៅលេងដើម្បីឲ្យយើងបានទៅបន្តិចទៅមើលមកហើយនៅតែស្ញាញ់ស្ញាញ់ហ្នឹងអាឥឡូវឃើញថាតាមទឹកបតីព្រះនាងម្ចាស់និងព្រះអង្គម្ចាស់ជីវិតដំកល់លើត្បូងត្រង់ចង់ឲ្យយើងបង្កើតជាកម្មវិធីលបែងលបាំអ្វីមួយដើម្បីឲ្យត្រង់ទុតបានសបាយក្នុងព្រះរាជអហរតីពេលទៅដល់ទឹកដីបរិនគរត្រង់នឹងប្រទានជាមាសជាប្រាក់ជូនដល់ពួកយើងទាំងអស់គ្នាតើអូនទាំងអស់គ្នាមានអ្នកចំណេះចំណាញអីអត់រាល់ថ្ងៃហ្នឹងនៅក្នុងខ្លួនខ្ញុំចេះបងខ្ញុំចេះច្រៀងចេះច្រៀងហើយអូនខាងណេះខ្ញុំក៏ចេះច្រៀងដែរបងអើចេះច្រៀងដែរហើយអូនខាងនោះចេះរាំហើយមកណៃតិចមកលឺតិចអើចេះរាំណោះចាហើយកូនពីណាគេកូនពូ89ចុំ
មែនទេហើយមែនអីអា89នៅណាហ៎នៅទល់មកពួកឯងណាហើយបើកូនអា89វាមិនដែលហៅខ្ញុំពូឥឡូវជឿអត់ថាកូនខ្ញុំជឿអត់ខ្ញុំថាកុំជឿល្អជាងចាប់តាំងពីកាមកបានជាង13ឆ្នាំប្រពន្ធខ្ញុំបានកូន2តែខ្ញុំអត់ទាន់បានកូន1ទេពួកកូនទាំង2ហ្នឹងគឺជាកូនរបស់ប្រពន្ធខ្ញុំខ្ញុំអត់ដែលផើមទេផើមទាំង2ហ្នឹងប្រពន្ធខ្ញុំទេខ្ញុំគ្រាន់តែអ្នកសាងសង់ទេប្រពន្ធខ្ញុំគេអ្នកផលិតហើយអូនខាងនេះមកបង្ហាញម៉ូតល្អណាស់បើចឹងចំណេះចំណាញនឹងទេពកសលមានរៀងរៀងខ្លួនអូនទៅមកចំហៀងណាចាំបងផ្សាយឲ្យបាទក៏សូមអរញ្ញាតគ្រប់ជំរាបសួរទៅដល់បណ្ដាលអស់លោកលោកស្រីក៏ដូចជាពុកម៉ែបងប្អូនដែលមានវត្តមានអញ្ជើញចូលរួមយ៉ាងច្រើនកុះកោបាទជាបន្តទៅទៅទៀតនេះនឹងបានជួបតារាវ័យក្មេងសំឡេងពីរោះដែលឈ្មោះមកពីផលិតកម្មថ្នោតផ្ទះបាញ់ឡើងមកបង្ហាញសមត្ថភាពតាមបែបបទចម្រៀងសម័យហើយនឹងរាំចែកជូនពុកម៉ែបងប្អូនទស្សនាក្រោយពេលសម្រាប់បាយល្ងាចរួចអាចសូមអញ្ជើញអូនអូទី1អូនទី1សូមអញ្ជើញជម្រាបសួរបងអូណាអូនល្អណាស់ហើយឈ្មោះអីស៊ីកលៀនបងកំដល់ពេកអញអត់បានហ្នឹងអាស៊ីកលៀនអីចាអាថ្ងៃក្រោយកំដោដាក់ស៊ីកលៀនកលោគេច្រឡំថាពួកវះកលៀននេះគេចាប់ដាក់ច្វាជៀបសួរបងអាមែននេះក្រាន់បើពីរបីដងហើយតែនឹងខ្ញុំរៀបជួវិញអើអាឥឡូវអូនច្រៀងមិញចាបាត់អីស្នេហានៅលើចុងកសាំងអូស្នេហានៅលើចុងកសាំងអាហ្នឹងគេហៅស្នេហាអញ្ចះបាញ់ចាទៅមកចំហៀងអើបៃខេណារីទី1ក៏រស័តផុតទៅក៏សូមអញ្ជើញបៃខេណារីទី2ជម្រាបសួរបងអើល្អណាស់អូនចឹងប៉ុណ្ណឹងបានហើយកុំមកដល់ហ្នឹងពេកណាអើហើយឈ្មោះអីបើមាសចាឈ្មោះអីឈ្មោះអីចានេះស្ដាប់បានហ្នឹងឈ្មោះអីអូនចាហេខ្ញុំលត់អញងឹងបងគ្រាន់តែចង់ដឹងឈ្មោះទេអូនមានឈ្មោះអីឈ្មោះឪពុកម្ដាយដាក់ឲ្យចាវារៀងបបាក់ដែរណាដល់ចឹងហ៎អីសួរឈ្មោះឆ្លើយអូនមកពីណាមកពីកដៅជ្រុំអាហើយហូបបាយនៅហូបហើយហើយឈ្មោះអីចាមិនទេបើអត់ឈួតក៏លប់ទេណាហើយគេសួរឈ្មោះឆ្លើយសួរបាយនៅបាយហើយមកពីណាមកពីនោះដល់ពេលសួរឈ្មោះចាឈ្មោះអីឈ្មោះពិតប្រកបនៅក្នុងអត្រាពលឋានមានីបក្រៀវហ្នឹងអូយអៀនអូយនឹងអៀនស្អីទេមុខកាចាស់ចងប់ទៅវិញហើយអើបងប្រាប់ឈ្មោះបងមកណាចាឈ្មោះអីខ្ញុំមកឈ្មោះចាអើហើយមិនប្រាប់ថាឈ្មោះចាស់ទៅតែគេប្រាប់យូរហើយប្រាប់ស្អីឈ្មោះអីចាស់ឈ្មោះអីចាស់ហើយ
ហ្នឹងមិនចាស់ហ្នឹងមិនឈ្មោះអើចាស់ចំទៀលបត់អីបត់ឲ្យណាវិយោខៀវខ្ចីអូទៅឲ្យណាវិយោខៀវខ្ចីអូមកមកចំហៀងឲ្យដឹងកន្លែងគេកន្លែងឯងផងអូជរាបសួរបងមែននេះទូចទេប៉ុន្តែហេកប់ហេកប់ហ្មងបែប18មិនតាន់ទេអើយហើយលងើលអញ្ចឹងបែបតាមខ្មោចមិឃ្នាតយ៉ាងណោះហាកូនមិឃ្នាតអីត្រង់រឿងល្មាស់ដូចមិឃ្នាតល្មាស់ហីគេបងល្មាស់ឃ្លីអីហើយឈ្មោះអីអាងួមចំរាយអញចាស់ជាងឪវាទៀតហាញសួរស្រួលបួលសោះអញសួរឈ្មោះថាឈ្មោះអីអាងួមមេងាប់អាងាប់មេងាប់អាងាប់មេងាប់ទាំងឪទាំងម៉ែទាំងយាយទាំងតាវាអឺអញចំចំចំឈ្មោះអីអាងាប់អញឥឡូវហើយអាយាយាយខ្វល់ខ្វាក់ឥឡូវហើយឡៅហើយអញសួរឈ្មោះស្រួលបួលតោះសួរថាឈ្មោះអីអាងាប់យីអញនឹងរស់ជេរថាម៉េចទៀតយីប្រាប់ឈ្មោះមកអូនណាប្រាប់ឈ្មោះថាអូនឯងឈ្មោះអីយកឈ្មោះអាងាប់បងអូយមិនឈ្មោះមិនងាប់ថ្ងៃក្រោយកុំដាក់អាងាប់វាប៉ះពាល់ដល់គេដល់ឯងដាក់ឈ្មោះមិនងាប់ណាហើយជំទាលក៏រាំអាញ់ម៉ូតបងបង្ហាញម៉ូតតើទៅមកចំហៀងមេងាប់ហាបន្តបន្តមកទៀតជំរាបសួរអូភ្លាវទៅហើយកូនណា89ឈួតឈួតចឹងឈួតតាមឪវាកូនណា89ម៉ែណៃហាចាអើហើយឯណាម៉ែវាមកអត់នោះម៉ែអូម៉ែវាឯនោះចាមិនប្រពន្ធអញទេអេនោះហើយមិនទេនោះហើយបងមិនជឿស្បត់អើថ្ងៃនេះពួកនេះមកហាយគេអញតើនេះអញមិនតែមកល្អជាហើយអូនមិនច្រៀងបាត់អីកូនច្រៀងបាត់ស្រឡាញ់ខ្ញុំប៉ុណ្ណាអូស្រឡាញ់ខ្ញុំប៉ុណ្ណាហោះទៅមកជំហៀងកូនណាបើអញ្ចឹងក៏សុំអញ្ជើញបាត់មេនឹងទៅណាទៀតឯងអាបៃកានារីទី1ក៏ជាប់បំបៅកូនទៅហើយឥឡូវយើងចូលបៃកានារីទី2ចាំបៃកានារីទី1បំបៅកូនរួចតិចទៀតវាមកបំបៅប្តីវាទៀតហើយហាអូនច្រៀងច្រៀងឥឡូវឯបងអាឥឡូវទៅអត់ចាអោភ្លេងភ្លេងកុំអាលច្រៀងសិនអូច្រៀងសិនទៀតអាហោ1 2 3អូនៅវាយោខៀវខ្ចីអញ្ជើញថ្លៃមកលេងរួមវងអូអូនៅវាយោខៀវខ្ចីអូយប្រុសណាអីលងលោចោមយងអើយចោមយងដូចមានឆ្អិនចៅអើយចោមយងដូចមានឆ្អិនចៅអើយបងណាបងណាអូយបងណាបងណាអូយអូនណាអូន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 កុំលេងកូនយ៉ាត់ឆក់កូនណា
អូយព្រោះណាស់លោកឲ្យលោកតាំងពីកើតពោះម៉ែពោះឪមកអត់ដែលឃើញមនុស្សណាច្រៀងព្រោះអញ្ចឹងទេអោណាមិញញោញាវញៃអញឃើញញៃមកនេះញោមមកដៃលឺអត់អាខ្ញុំជឿថាអត់ដៃលឺទេទៅមានមួយហ្នឹងមួយបាត់ហ្នឹងអាបាត់មួយទៀតព្រោះជាងហ្នឹងទៀតព្រោះទៀតប៉ិនបងគិតថាបានហើយប៉ុណ្ណឹងហើយចង់ច្រៀងមកបាត់ទៀតហ៎ចុះមកបាត់ទៀតក៏មកបាត់ដែរចុះហ៎បាត់អីអញ្ចឹងចុះចុះបាទស្រឡាញ់អើអញ្ចឹងចុះចុះបាទស្រឡាញ់បាទបាត់ហ្នឹងប្រហែលព្រោះអត់ទៅភ្លេងហើយភ្លេងគេនៅក្នុងហៅគេមកទៅអីគួតចេះអើហ៎សុំអញ្ជើញនឹងចឹងចឹងមែនអាគាត់តែចាប់ពឹបមកមួយទៀតព្រោះជាងនឹងទៀតចាប់ពឹបលេងឃ្លាទី2បាទអើមកភ្លេចអាដបងហើយអាចទៅបៃខេនរីទី1ជាងបានពីនោះចាប់បងជាប់អត់ជាប់បាទទទួលបានរង្វាន់ជាប់រង្វាន់ពិសេសអឺរង្វាន់ពិសេសដែលត្រូវទទួលបានគឺជាអាចចេះអើរង្វាន់ទុកឲ្យបងឯងស៊ីស្អែកទៅអើបៃកានរីទី1ច្រៀងបានពីរស់ទទួលបានរង្វាន់ជាទីគាប់ចិត្តលីអូលហៃក្រិតនឹងឲ្យតំណបាច់ដៃទុកឲ្យប្រពន្ធមកឯងពាក់ហើយណាវាហ្នឹងអាបៃកានរីបន្តបន្តក៏សូមអញ្ជើញណាបង្ហាញម៉ូតលក្ខណៈសម័យក៏បុរាណបុរាណបងបុរាណអត់ទៅខាងនោះអញ្ញាយអញ្ចឹងចៅពួកវាចេះតែរស់ដែរអាភ្លេងទៀតអូអាបានម៉ែអញហើយបុរាណជំនាន់ណាហាអាបុរាណបងបុរាណជំនាន់ណាមរាយហើយចៃគេបងហាយម៉ូតមិញចាញ់ខ្ញុំទេខ្ញុំល្អជាងនឹងទៀតអូអើអញទៀតហើយដូចអត់មានឃើញល្អអីផងហ្នឹងអូម្ដងហ្នឹងល្អមែនតែនហ្មងអាយតៃតៃតៃអាឡាញ់ឲ្យផាញ់ម៉ូតមិនសាទៀតភ្លេងសិនមកអើទៅភ្លេងបាញ់ម៉ូតទៀតហើយអូบ้า
អញអត់ហួសចិត្តអីទេហ្នឹងនាងហួសចិត្តអីហួសចិត្តត្រង់ថាលុយតែ 30,000 មកធ្វើឈួតកើតបើបងទៅអត់រួចទេហ្នឹងអាលុយតែ 30,000 មកវាចមាត់វាចកអើយចាចាអូនឯងហើយណោះអត់ថ្លៃហងហ្នឹងអូបងឯងឈួតជាងខ្ញុំទៀតហ៎ឈួតក៏បងបានច្រើនជាងអូនឯងដែរអើទៅមានច្រើនទេខ្ញុំច្រើនជាងមកឲ្យខ្ញុំទាំងអស់សងអូអើទៅមកយកមន់ឯងបង្ហាញម៉ូតលក្ខណៈចំទីងចំទាំងហើយនឹងប្រក្រៀវកាច់កោរស័តផុតទៅនៅសល់មីកាហមទៅតែមកពីបំបើកូនមែននេះថាមីកាហមហ៎យើងមីកាហមហ៎ហើយមកពីណាអាវធូធូមកឲ្យកូនបៅមិញហ្នឹងបងអញថាតែខុសមើលមានស្អីនៅក្នុងហ្នឹងអញសុំមើលតិចអូចានទឹកគីអ៊ីវចាចានទឹកគីអ៊ីវអាណាគេយកទៅក្របលើភ្នំដងរែកដល់ពីណាយកដាក់ទៅនឹងមកឯងមើលអឺអញ្ចឹងបានវាញែកចេញជាពីរអាជីណូម៉ូតូជីណូម៉ូតូសញ្ញាផ្ទះត្រូវវែកកណានអាណូយណូយអឡូវអាយអញគៀបទុកសិនមកអញគៀបធ្វើអីអញខ្លាចវាស្ទុះឡើងកំរោលចូលអាក្រក់អាហ្នឹងអត់ចេះស្ទុះអាហ្នឹងអើឥឡូវចេះអូនឯងមិញរាំអីតែច្រៀងអឺច្រៀងបាត់ស្នេហាលើចុងកសាំងចាបាទរីករាយសណ្ដាប់ដូចតទៅអាចាស្នេហានៅលើចុងកសាំងផ្ទះបាញ់ផាំងកើផែដីចិញ្ចឹងវាស្រោមណាម៉ៃចិញ្ចឹងវាស្រោមណាម៉ៃនៅលើដើមជ័យអូខេអូខេចាប់បាយបាយចាប់បាយអូអើយទៀះដៃទៀះដៃអញមិនបងអាយទៀះដៃអើយព្រោះណាលោកអើយហើយបាត់ទំរៀងគេមកអញ្ចឹងអូសម្រាក់សម្រាប់មួយឆ្នាំនឹងទឹមចេះបាន3ម៉ាត់ហ្នឹងឯងអសម្រាប់មួយឆ្នាំមកចេញមកមករោងនឹងចេះ3ម៉ាត់ហ្នឹងអើយអូនហើយអូនមិនគួរណាមានដុងនោះណាស់ហ្នឹងសោះអានហើយអូនណាឥឡូវនៅបៃកេនារីបន្តទៀតជាប់ហើយបិញជាប់ជីវៈចាអរគុណច្រើនអើទៅហោមកបន្តបន្តអស់នៅដល់វេនញោមហើយអាទៅហោះច្រៀងហើយសុំភ្លេងហេសុំភ្លេងទៀតនឹងភ្លេង